ុកកាត់ជាជ្រួញឆាប់ចាស់មុនអាយុជាងខានតែណែលោករស្មីកបៃដេញអូយសុំទោសណាលោករស្មីសុខសាន្តអាចម្លៃឯងនឹងឯងនឹងសកាយជាមួយប្រពន្ធយើងមែនអត់គឺព្រមឲ្យតែអស់តែម្ដងអាភ័ន្តនេះបើសិនជាខ្ញុំមានរបូត្រង់កន្លែងបេះដូងតែអនុស្រីអាចជាបាក់បានអត់ដែរ